សួស្តីបងប្អូនអ្នកគ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះជាដំបូងគឺខ្ញុំសូមអរគុណដល់បងប្អូនអ្នកគ្នាដែលតែងតែគាំទ្រដែលតែងតែលើកទឹកចិត្តដល់ខ្ញុំនៅក្នុង អ្នកខ្ញុំនៅតែចង់ចែករំលែកទៅកាន់បងប្អូនអ្នកគ្នាជាពិសេសគឺយុវជនយូវានារីខ្មែរដែលពួកគាត់ចូលចិត្តស្រឡាញ់មានទេពកោសលមានឯកទេសមានជំនាញចង់ចែករំលែកនៅលើបណ្ដាញសង្គម ក៏ថាថ្ងៃនេះខ្ញុំនឹងឆ្លើយនៅសំណួររបស់គាត់គាត់សួរថាតើនៅពេលដែលខ្ញុំចាប់ផ្ដើមធ្វើ បន្តការងាររបស់ខ្ញុំនេះទៅមុខទៀតខ្ញុំសូមជម្រាបបងប្អូនថាខ្ញុំមាន 5 channel ទាំងអស់នៅក្នុងដៃ 3 channel រែងទៅបរទេស 2 channel គឺខ្ញុំធ្វើនៅស្រុកខ្មែរ 1 channel ដែលខ្ញុំកំពុងតែចែករំលែកទៅកាន់បងប្អូនអស់គ្នានេះ ហើយ 1 channel ទៀតគឺ CHHON Veasna Sing ដែលថ្មីៗនេះខ្ញុំកំពុងតែ អភិវឌ្ឍ ហើយនៅក្នុងវីដេអូនេះផងដែរសូមជម្រាបថា CHHON Veasna Sing គឺជា channel ដែលខ្ញុំកាលពីមុនគឺខ្ញុំចែករំលែកពីមេរៀនរលុយតាមរយៈ Facebook ប៉ុន្តែនៅពេលដែលបងប្អូនមួយចំនួនគាត់មើលហើយគាត់តែងតែយល់ច្រឡំថា channel របស់ខ្ញុំទាំងពីរហ្នឹងគឺដូចគ្នាជា content តែមួយអញ្ចឹងទេធ្វើឲ្យគាត់ច្រឡំថាមួយណា Facebook មួយណា YouTube អញ្ចឹងដើម្បីកុំឲ្យបងប្អូនច្រឡំខ្ញុំក៏មូមេរៀន Facebook របស់ខ្ញុំទាំងអស់ ចូលមកកាន់ channel CHHON Veasna តែ 1 គឺខ្ញុំចែកជា playlist YouTube ផ្សេងហើយនិង Facebook ផ្សេងជា playlist 2 ដោយឡែកនៅក្នុង channel CHHON Veasna Thing ថ្មីៗនេះគឺខ្ញុំដោយសារតែអានឹងវាជាការចូលចិត្តរបស់ខ្ញុំទេហើយទន្ទឹមនឹងការចូលចិត្តនឹងឯងក៏ខ្ញុំនឹកឃើញថាខ្ញុំចំណាយថវិកាតិចតួចដោយម្សិលមិញ ខ្ញុំបានទិញ channel GoPro 9 ដែលខ្ញុំប្រើខ្ញុំកន្លងមកដែលខ្ញុំប្រើតែទូរស័ព្ទទេបាទដូចតែខ្ញុំថតវីដេអូនេះគឺខ្ញុំប្រើទូរស័ព្ទទេខ្ញុំប្រើ GoPro 9 ជាលើកទី 1 ខ្ញុំឃើញថា function របស់ GoPro 9 ពិតជាពិសេសអ្នកនរគ្នាប្រសិនបើអ្នកនរគ្នាធ្វើដំណើរអ្នកនរគ្នាមានមួយនៅក្នុងដៃអ្នកនរគ្នាអាចធ្វើ vlog បានអ្នកនរគ្នាអាចចែករំលែកតំបន់ទេសចរតំបន់ពិសេសៗតំបន់ល្អៗទិដ្ឋភាពស្អាតស្អាត នៅក្នុងស្រុកខ្មែរយើងដើម្បីឲ្យបរទេសគាត់អាចមានឱកាសមើលហើយតេទៀងភ្ញៀវទេសចរចូលមកក្នុងប្រជាណាចក្រកម្ពុជាយើងបាទនេះចំណុចទី1ដែលជាចំណុចធំហើយគោលបំណងធំរបស់ខ្ញុំចំណុចទី2ដូចដែលបងប្អូនសួរអញ្ចឹងថាបើសិនជាខ្ញុំអត់ទទួលបានចំណូលទេតើតើហេតុអីបានជាខ្ញុំធ្វើ ពិតណាស់អ្នកនរគ្នារឿងពីរដែលត្រូវទៅទំគ្នាទី1គឺចំណូលចិត្តទី2គឺទទួលបានចំណូលត្រឡប់មកវិញអញ្ចឹងហើយបានជានៅក្នុង
Google YouTube តែងតែសរសេរថា turn your passion into your income បានន័យថាធ្វើម៉េចបង្វែរទេពកោសល្យរបស់យើងបង្វែរចំណូលចិត្តរបស់យើងឲ្យវាអាចក្លាយទៅជាប្រាក់ចំណូលរបស់យើងមកវិញបានន័យថាធ្វើអ្វីដែលយើងចូលចិត្តហើយមិនយូរមិនឆាប់យើងនឹងទទួលបានចំណូលមកវិញនេះគឺជាទ្រឹស្ដីមួយដែលខ្ញុំចងចាំជានិច្ចហើយការងារដែលយើងចូលចិត្តគឺយើងធ្វើអត់ចេះហត់ទេដូច Channel របស់ខ្ញុំមួយនេះអញ្ចឹងចែករំលែកដោយមិនចេះហត់ទេព្រលឹមឡើងបើកភ្នែកនឹកឃើញចង់ចែករំលែកនៅយោបល់ថ្មីថ្មីគំនិតថ្មីថ្មីអញ្ចឹងសរុបមកវិញនៅក្នុងវីដេអូរបស់ខ្ញុំនេះគឺទី1ខ្ញុំចង់ជំរាបជូនទៅកាន់បងប្អូនអ្នកគ្នាថា Channel របស់ខ្ញុំដែលខ្ញុំកំពុងតែកាន់នៅក្នុងដៃគឺមាន5ប៉ុន្តែ2គឺខ្ញុំធ្វើសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរទី1គឺចែករំលែកមេរៀន YouTube និងទី2គឺតំបន់ទេសចរផ្សេងៗដែលខ្ញុំទើបតែ invest camera GoPro Hero 9ដើម្បីចែករំលែកទស្សនវិជ្ជាក៏ដូចជាចែករំលែកអ្វីដែលខ្ញុំចូលចិត្តទៅកាន់បងប្អូនអស់គ្នាហើយអ្នកនរគ្នាក៏អាចធ្វើបានដូចខ្ញុំដែរជាពិសេសគឺបងប្អូនអស់គ្នាដែលធ្វើសម្រាប់រេងទៅកាន់បរទេសបងប្អូនអាចមើលនៅក្នុង Channel ឆុនវាសនាទីងតែបងប្អូននឹងឃើញវីដេអូរបស់ខ្ញុំប្រហែលជា4-10វីដេអូដែលខ្ញុំបង្ហាញអំពីតំបន់ទេសចរទាំងក្រៅប្រទេសទាំងក្នុងប្រទេសហើយនៅក្នុងនោះផងដែរchannel ChHON Veasna Singh នេះគឺខ្ញុំផ្ដោតតែទៅលើទេសចរបាទ tech tour បាទការដំណើរកំសាន្តរបស់ខ្ញុំហើយខ្ញុំនឹងចែករំលែកនៅទិដ្ឋភាពស្អាតស្អាតទៅកាន់បងប្អូនអស់គ្នាបាទចុងបញ្ចប់គឺអរគុណដល់អ្នកទាំងអស់គ្នាដែលបានគាំទ្រ channel របស់ខ្ញុំ ChHON Veasna និង channel ChHON Veasna Singh ហើយសង្ឃឹមថាអ្នកនរគ្នានឹងមាន idea ថ្មីថ្មីអ្នកនរគ្នានឹងមានការតស៊ូអត់ធ្មត់ធ្វើយ៉ាងណាបង្ហាញទេពកោសល្យរបស់អ្នកនរគ្នាធ្វើយ៉ាងណាបង្ហាញនូវចំណូលចិត្តរបស់អ្នកនរគ្នាអ្នកនរគ្នាបើសិនជាអ្នកនរគ្នាអាចបង្វែរចំណូលចិត្តរបស់អ្នកនរគ្នាឲ្យក្លាយជាលុយចំណូលរបស់អ្នកនរគ្នាបានអ្នកនរគ្នាពិតជាមនុស្សដែលពូកែហើយជាមនុស្សដែលអស្ចារ្យសម្រាប់ខ្ញុំចូលចិត្តអ្នកដែលពូកែអ្នកដែលខ្លាំងអ្នកដែលតស៊ូហើយអ្នកដែលអត់ធ្មត់បាទអរគុណម្ដងទៀតហើយយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីថ្មីបន្តទៀត